បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះផងដែរគឺថ្ងៃទី23បាទខែ2ឆ្នាំ2026បាទថ្ងៃនេះខ្ញុំមកមើលចន្ទីរបស់ខ្ញុំទៀតបាទដោយសារតែថ្ងៃមុនហ្នឹងខ្ញុំបាញ់ថ្នាំសម្មើលបាទបងប្អូនបាញ់ថ្នាំសម្មើលភាសាទៀតណាអញ្ចឹងទៅឃើញថាខ្ញុំមកគោះមើលថ្ងៃនេះគឺឃើញថាវាងាប់អស់ហើយអញ្ចឹងបាញ់ទៅទៅបានប្រហែល4ទៅ5ថ្ងៃទេហ្នឹងខ្ញុំគោះមើលវាឃើញថាវាអត់មានទៀតទេអញ្ចឹងណាប៉ុន្តែខ្ញុំអត់បានគោះឲ្យបងប្អូនមើលដោយសារតែទូរស័ព្ទវាមានតែមួយអញ្ចឹងទៅយើងកាន់សម្រាប់ថតតែម្ដងអញ្ចឹងទៅខ្ញុំគោះមើលរួចហើយបានខ្ញុំថតតាមក្រោយអញ្ចឹងណាបាទជាក់ស្ដែងចន្ទីបងប្អូនមិនដឹងថាចន្ទីបងប្អូនដូចចន្ទីខ្ញុំអត់ទេបាទនេះបងប្អូននៅពេលដែលវាចេញមកអញ្ចឹងហើយនេះក្រៀមក្រៀមតូចតូចនេះអាតូចតូចនេះក្រៀមស្វិតតែម្ដងនេះបាទចេញមកតូចក៏ស្វិតទៅវិញដែរបាទអាខ្លះធំហើយនេះធំហើយបាទនេះបងប្អូនធំប៉ុណ្ណានេះប៉ុន្តែនៅតែស្វិតទៅវិញបាទសួរថាតើខ្ញុំបានបាញ់ការពារសើមស្អិតសើមប្រៃការពារផ្សិតអីបានបាញ់អត់ខ្ញុំបានបាញ់ដូចគ្នាបងប្អូនបាទខ្ញុំបានបាញ់មកច្រើនដងច្រើនសារដែរបាទច្រើនវគ្គមកហើយបាទគឺបាញ់ច្រើនប៉ុន្តែនៅតែមិនឆ្នះជាមួយនឹងអាកាសធាតុទេបងប្អូនបាទជាពិសេសគឺជ័រត្មងបងប្អូនគឺជ័រចេញថ្លាថ្លាហ្នឹងគឺមានច្រើនមែនតើនេះចាំមើលខ្ញុំឲ្យមើលកាមេរ៉ាខាងក្រោយបានស្រួលមើលបងប្អូនបាទនេះយើងមកមើលថាវាមានជ័របងប្អូនណានេះមានទាំងជ័រមកចេញមកព្រុងព្រាតត្មងបងប្អូនបាទជាប់ស្អិតប៉ែបាញ់ច្រើនសារប៉ុន្តែនៅតែមានអាក្តឹបណាធំធំហើយក៏ចេញដែរជើបើអាទុំវិញបងប្អូនបាទអាផ្លែទុំនេះហាផ្លែទុំបេះមើលបាទបងប្អូននេះផ្លែដែលទុំហើយរូបរាងវាបែបហ្នឹងរាងប្រេះប្រេះសម្រាប់គ្រាប់បាវាបងប្អូនបាទគ្រាប់បាវាវិញសិតតែជ័រជ័រនេះមិនមែនជ័រស្ងួតហើយណាបងប្អូនគឺជ័រនៅជាប់ស្អិតនៅឡើយថ្លាថ្លានៅឡើយនៅលើនេះហើយមានផ្សិតនេះមានផ្សិតចឹងអាចេញមកក្រោយក្រោយបងប្អូនបាទចេញមកក្រោយក្រោយក៏នៅតែមានជ័រដែរអត់បាត់អស់ទេចាប៉ុន្តែវាគ្រាន់ស្អាតជាងមុនមើលទៅដូចជារាងគ្រាន់ស្អាតជាងមុនណាអត់សូវដូចពីមុនប្រហែលបើពីមុនគឺឃើញថាអូខ្លាំងមែនតែនបងប្អូនពីមុនណាពីមុនគឺចេញក្តឹបមកគឺជាប់យកគ្នាតែម្ដងតាំងពីទូចបាទអានេះក៏នៅតែមានដែរឃើញជាប់ព្រៀបត្មងគ្រប់ផ្លែគឺមានជាប់ត្មងជាប់ចេញមកអាទូចទូចចេញក្រោយនេះអាទូចទូចចេញក្រោយមានអាខ្លះវាអត់មានជ័រខ្លះមានជ័រអញ្ចឹងបើថាស្វេតរឿងស្វេតវិញអត់ខ្វះរឿងស្វេតខ្វះនេះមកតងនេះជាក់ស្ដែងបងប្អូនហើយទុំវាអត់ស្អាតអត់ស្អាតទេនេះប្រេះយកគ្នាតែម្ដងបងប្អូននេះប្រេះយកគ្នាហ៎ប្រេះតែម្ដង ប្រេះជុំវិញទុំវាអត់ស្អាតណាទុំអត់ស្អាតទេគ្រាប់ក៏អត់ស្អាតដែរគ្រាប់ជាប់ជ័រច្រើន ខ្ញុំបាញ់មកប្រហែលជា3ដងបងប្អូន3ដងក្នុងវគ្គក្រោយនេះខ្ញុំបាញ់ការពារសើមស្អិតសើមប្រៃយើងណាបាញ់ហ្នឹង3ដងក្នុងវគ្គនេះហើយប៉ុន្តែនៅតែមានជ័ររហូតហើយអាកាសធាតុនៅនេះនៅខាងនេះគឺនៅខាងស្រុកសណ្ដានបងប្អូនបាទនៅនេះអាកាសធាតុគឺត្រជាក់ហើយក្តៅត្រជាក់ជាក់ពេលព្រឹកព្រលឹមនិងពេលថ្ងៃអីគឺក្តៅខ្លាំងក្តៅខ្លាំងមែនតើបាទអានេះវាដើមតូចតូចចន្ទីរបស់ខ្ញុំដើមតូចបងប្អូននេះទៅលូតពីដីបានបន្តិចទៅលូតពីដីបានប្រហែល2ទឹកគល់វាទៅលូតគល់វាប៉ិនក៏ដៃនេះមើលដើមនេះបើថាអត់ស្វិតវិញគឺច្រើនមែនតើបងប្អូនបាទផ្លែវាច្រើនបើសិនជាអត់ស្វិតណាប៉ុន្តែអានេះវាស្វិតទៅពេលវាស្វិតទៅផ្លែវាសល់តិចតិចណាសល់បានតិចតិចវាអត់សល់ច្រើនណាក្នុងមួយចកោមគឺសល់បានតិចសល់បានតិចមែនតើអាខ្លះបានតែ5 6ផ្លែណាបាទនេះដូចមួយចកោមចេះតែប្រហែលផ្លែហ្នឹងហើយសល់អត់បានច្រើនទៅពេលវាស្វិតជ្រុះអស់អាហ្នឹងគឺស្វិតប្រប៉ិនជើងធូបហ៎បងប្អូនបាទប្រប៉ិនជើងធូបអីក៏ស្វិតអស់បាត់ហើយចេញមកអាខ្លះគឺវាបានរីកបានធំតែខ្លះគឺអត់បានធំទេធំអត់ទាន់ឥឡូវធំអត់ទាន់គឺស្វិតទៅវិញបាត់ហើយនេះបងប្អូននេះហ៎ស្វិតឡារណករណៃនេះខ្មៅនេះដើមនេះតាមពិតវាត្រូវក្តឹបចេញមកច្រើនហើយនេះព្រោះផ្កាវាស្រស់ល្អបងប្អូននេះស្រស់ល្អកំពុងតែចេញមកទូចទូចបើនេះចេញមកនេះគឺអាខ្លះមានជ័រថ្លាថ្លាខ្លះអត់មានវាអត់ដឹងថាមូលហេតុអីដែរយើងការពារឆ្នះមើលឲ្យមើលដើមនេះនេះទុំមកដើមនេះហ៎ផ្លែរបស់វាគឺប្រេះអញ្ចឹងហ្មងហើយក្រឹបវាគឺសិតតែអញ្ចឹងបណ្ដោយអញ្ចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងបាទបងប្អូន។